ចិនជាប្រទេសផ្ដល់កម្ចីដល់គួរឲ្យគោរពហើយមិនដែរបង្កប់បញ្ជាកម្ពុជាឡើយក្នុងឱកាសអញ្ជើញបើករដ្ឋឋានស្នានិងកម្រិតគុណភាពផ្លូវពីខ្សែទានដែលស្ថិតនៅភូមិសាស្ត្រខេត្តកំពតខេត្តកែបដែលជាឥណទានសម្បត្តិរបស់ចិននាប្រតិភិដ្ឋថ្ងៃទី30ខែធ្នូឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថា ប្រតិជនជាប្រតិភិដ្ឋផ្ដល់ប្រាក់កម្ចីដល់គូអឯករូបហើយចិនមិនដែរបង្កប់បញ្ជាឲ្យកម្ពុជាធ្វើនេះធ្វើនោះក្រោមកម្ចីរបស់គេនោះឡើយសម្តេចតេជោហ៊ុនសែនបានរំលឹកថាការពីដប់ឆ្នាំមុនមានស្ថាប័នហិរញ្ញវត្ថុមួយបានបង្កប់បញ្ជាកម្ពុជាលើការផ្ដល់ប្រាក់កម្ចីហើយស្ថាប័ននោះបានបង្កប់ឲ្យកម្ពុជាយកប្រាក់កម្ចីនោះទៅផ្ដល់អាហារូបករណ៍សម្រាប់សិស្សថ្នាក់បឋមសិក្សាប៉ុន្តែគ្រាដែលកម្ពុជាកំពុ
ដូចគ្នានោះទេដូច្នោះសម្ដេចសម្រេចមន្តទទួលយកនោះឡើយសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូច្នោះថាអ្វីដែលជាការគោរពរបស់យើងចំពោះមិត្តចិនគឺមិត្តចិនបានផ្ដល់ឲ្យយើងទៅតាមការចង់បានរបស់យើងមិនមែនបានតែសេចក្តីថាយើងចង់កសាងផ្លូវលេខ 33ផ្លូវលេខ 31ប៉ុន្តែបែរជាម្ចាស់ឥណ្ឌទានចង់ឲ្យទៅកសាងនៅកន្លែងផ្សេងទេ ប្រមាណជាង10ឆ្នាំមុននេះមានស្ថាប័នហិរិរវត្ថុមួយមកជួបធ្វើការជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរិរវត្ថុហើយបន្ទាប់ពីជួបជាមួយខ្ញុំគេឲ្យយើងខ្ចីប្រាក់ប៉ុន្តែគេមិនគោរពតាមសំណូមពររបស់យើងនោះទេបើតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនកាលនោះគេប្រាប់ថាថវិកាឥណទានដែលផ្ដល់ឲ្យកម្ពុជាខ្ចីសម្រាប់ប្រើប្រាស់ទៅលើអាហារឧបករណ៍របស់សិស្សបឋមសិក្សាប៉ុន្តែសម្ដេចប្រាប់ទៅគេវិញថា កម្ពុជាត្រូវការថវិកាដើម្បីសាងសង់សាលាព្រោះបើអត់មានសាលាតើឲ្យអាហារូបករណ៍ទៅរៀននៅឯណាទីបំផុតភាពមិនត្រូវគ្នានេះសម្ដេចក៏បានប្រាប់ទៅអាយដាមឧបនាយករដ្ឋមន្ត្រីគៀតឈុនថាមិនចាំបាច់ខ្ចីលុយនោះទេដោយឡែកសម្រាប់កម្ចីដែលផ្ដល់ដោយមិត្តចិនវិញនោះគឺគម្រោងកម្ពុជាជាអ្នកដាក់ប្រចាំឆ្នាំហើយកម្ពុជាខ្លួនឯងជាអ្នកកំណត់អាទិភាពដែលទាំងអស់នេះហើយជាចំណុចពិសេសនៃការប្រើប្រាស់ឥណទានរបស់ចិន នេះបើយោងតាមអ្វីដែលសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់សម្ដេចតេជោហ៊ុនសែនបានលើកឧទាហរណ៍ថាជាក់ស្ដែងពេលនេះរាជរដ្ឋាភិបាលត្រូវការពង្រីកផ្លូវជាតិលេខ 3ដែលមុននេះប្រើឥណទានរបស់កូរ៉េប៉ុន្តែផ្លូវនេះតូចពេកដូច្នោះរាជរដ្ឋាភិបាលត្រូវការថវិកាកម្ចីពីចិនដើម្បីពង្រីកឲ្យធំជាងមុននិងរឹងមាំសម្ដៅតភ្ជាប់រាជធានីភ្នំពេញជាមួយនឹងខេត្តកំពត ដោយឡែកផ្លូវលេខ 33និងផ្លូវលេខ 36កន្លងទៅក៏ធ្លាប់ធ្វើរួចម្ដងហើយតាមរយៈឥណទានរបស់កូរ៉េនិងធនាគារអភិវឌ្ឍន៍អាស៊ីសូមរំលឹកថារហូតមកដល់ពេលនេះរដ្ឋាភិបាលចិនផ្ដល់ប្រាក់កម្ចីមកកម្ពុជាជិត3000លានដុល្លារដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធខណៈដែលកម្ពុជាក៏មិនរើសអើងប្រភពថវិកាមកពីបណ្ដាប្រទេសដទៃដែលចង់ជួយកម្ពុជានោះទេ ចិនផ្ដល់ប្រាក់កម្ចីមកកសាងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជារួមមានផ្លូវជាតិលេខ3ផ្លូវ52ផ្លូវ54ផ្លូវ56ផ្លូវ64ផ្លូវ67ផ្លូវ81ផ្លូវលេខ9ផ្លូវលេខ10ផ្លូវលេខ74ផ្លូវលេខ34ផ្លូវលេខ35និងមានផ្លូវផ្សេងៗទៀតក្រៅពីថវិការបស់ចិនមានដូចជាជប៉ុនកូរ៉េវៀតណាមថៃធនាគារអភិវឌ្ឍន៍អាស៊ីនិងធនាគារពិភពលោកក៏រួមចំណែកផ្ដល់ប្រាក់កម្ចីនិងជំនួយដើម្បីកសាងកម្ពុជាផងដែរ ប្រជាជននៅក្នុងរដ្ឋធានីគៀវត្រូវបានណែនាំឲ្យរត់រកកន្លែងមានសុវត្ថិភាពខណៈដែលសម្លេងសេរ៉ែនបន្លឺឡើងពេញរដ្ឋធានីប្រជាជននៃរដ្ឋធានីគៀវរបស់អ៊ុយក្រែនត្រូវបានណែនាំឲ្យរត់រកកន្លែងមានសុវត្ថិភាពនៅព្រឹកថ្ងៃសុក្រនេះខណៈដែលសម្លេងសេរ៉ែនបានបន្លឺពេញរដ្ឋធានីមួយថ្ងៃបន្ទាប់ពីរុស្ស៊ីបានវាយលុកលើអាកាសដ៏ធំបំផុតចាប់តាំងពីសង្គ្រាមផ្ទុះឡើងមក នេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី30ខែធ្នូឆ្នាំ2022ចាប់តាំងពីម៉ោង2រំលងអធ្រាត្រអភិបាលក្រុងគៀវបានចេញជូនដំណឹងតាមប្រព័ន្ធតេឡេក្រាមអំពីការវាយប្រហារតាមអាកាសហើយបានអំពាវនាវឲ្យអ្នកស្រុកស្នាក់នៅមួយកន្លែងលោកអូលេស៊ីគូលេបាអភិបាលក្រុងគៀវបានគូសបញ្ជាក់ថាការវាយប្រហារដោយយន្តហោះដ្រូនកំពុងធ្វើឡើង
បាទតាមសាកសីនៅចំងាយ20គីឡូម៉ែត្រភាគខាងត្បូងនៃទីក្រុងគៀវបានលើការផ្ទុះជាច្រើនលើកនិងសម្លេងនៃការបាញ់ទម្លាក់យន្តហោះរីឯក្រសួងការពារជាតិអ៊ុយក្រែនបានឲ្យដឹងថាអគារលំនៅឋានជាង 18ប្រការអាសន្នអំពីការវាយប្រហារតាមផ្លូវអាកាសក៏ត្រូវបានបន្លឺឡើងនៅទូទាំងអ៊ុយក្រែនផងដែរការពីថ្ងៃប្រហ័សសប្តាហ៍នេះស្របពេលដែលកងកម្លាំងរុស្ស៊ីបានបកវាយប្រហារដោយមីស៊ីលជាង 100គ្រាប់ទៀតការបាញ់ស្រោចមីស៊ីលថ្មីចុងក្រោយនេះកើតមានឡើងបន្ទាប់ពីវាមានក្រុមឡើងបានច្រានចោលផែនការសន្តិភាពដឹកចំណុចរបស់ប្រធានាធិបតីអ៊ុយក្រែនលោក ការពីថ្ងៃពុធទីក្រុងមូស្គូបានប្រកាសទតចោលផែនការនេះដោយទទួលឲ្យអ៊ុយក្រែនទទួលស្គាល់តំបន់ចំនួន4គឺដូនេតលូហានិងភាគខាងកើតព្រមទាំងខឺសុននិងសាបូរីស៊ីយ៉ានៅភាគខាងត្បូងដែលរុស្ស៊ីបានកាត់បញ្ចូលជាឧបសម្ព័ន្ធរបស់ខ្លួន អឺរ៉ង់ធ្វើសមយុទ្ធយោធាជើងគោកជើងអាកាសនិងជើងទឹកចម្រុះគ្នាប្រព័ន្ធផ្សព្វផ្សាយរត់នៅប្រទេសអឺរ៉ង់បានរាយការណ៍ថានៅថ្ងៃសុក្រនេះអឺរ៉ង់បានប្រារព្ធធ្វើសមយុទ្ធយោធាចម្រុះគឺទាំងជើងគោកជើងអាកាសនិងជើងទឹកនៅក្នុងតំបន់ឈូងសមុទ្របែរច្រកសមុទ្រហូរម៉ូសដែលជាច្រកផ្លូវទឹកយុទ្ធសាស្ត្រដ៏សំខាន់ នេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានAFP នៅថ្ងៃសុក្រទី30ខែធ្នូឆ្នាំ2022មន្ត្រីយោធាជើងទឹកអេរ៉ង់ម្នាក់គឺលោកហាប៊ីឡាសាយារីបានប្រាប់ទីភ្នាក់ងារសារព័ត៌មានអេរ៉ង់ថាសមយុទ្ធយោធាខាងលើដែលមានឈ្មោះសម្គាល់ស៊ូកាកាដបមួយសូនមួយត្រូវបានចាប់ផ្ដើមនៅភាគខាងកើតនៃច្រកសមុទ្រហូមូសគឺក្នុងឈូងសមុទ្រអូម៉ង់បើតាមលោកសាយារីកាហ្វេ មានការចូលរួមពីនាវាមួយទឹកនិងត្រួតជាដើមហើយផ្ដោតទៅលើប្រតិបត្តិការប្រមូលព័ត៌មានពីកងកម្លាំងសត្រូវនិងប្រតិបត្តិការឆ្លបការគូបញ្ជាក់ថាទីក្រុងតេអរ៉ង់ដែលប្រឆាំងវត្តមានរបស់កងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកនិងលោកខាងលិចនៅក្នុងតំបន់តែងតែប្ររព្ធសមយុទ្ធយោធាជារៀងរាល់ឆ្នាំនៅច្រកសមុទ្រហូមូសដែលជាច្រកចេញចូលសម្រាប់ព្រៀងឆៅរបស់ប្រមាណជា 30%ដែលត្រូវបានធ្វើពាណិជ្ជកម្មតាមផ្លូវសមុទ្រច្រកសមុទ្រនេះស្ថិតនៅចន្លោះឈូងសមុទ្រពាក់និងឈូងសមុទ្រអូម៉ង់